ប្រជាពលរដ្ឋមួយចំនួននៅរាជធានីភ្នំពេញបានបង្ហាញក្តីព្រួយបារម្ភអំពីការកើនឡើងកម្ដៅដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងរំខានដល់ការប្រកបរបររបស់ពួកគេលោករឿនស្រីមអាយុ64ឆ្នាំជាអ្នករត់រមាក់កង់បីនៅរាជធានីភ្នំពេញប្រាប់ លោកបន្ថែមថាពេលខ្លះអ្នកដំណើរមិនហ៊ានចេញមកក្រៅដោយសារមេឃដៅខ្លាំងដូច្នេះវាប៉ះពាល់មុខរបរប្រចាំថ្ងៃរបស់លោកផងដែរលោករឿងត្រីបន្ថែមថាការបាត់បង់គម្របព្រៃឈើធ្វើឲ្យអាកាសធាតុកាន់តែក្តៅហេតុហោបុលហេតុមកថាយើងវាអស់ដោយសារគម្របព្រៃឈើគម្របអីសពអាយ៉ាងព្រៃឈើក៏យើងអស់លីងមកចុះយើងគ្មានអ្វីណាកន្លែងធាតុត្រជាក់ណាមួយដែលឲ្យស្រូបធាតុត្រជាក់នឹងអស់មកអាចបានអាចភ្លៀងឬក៏អាចយ៉ាង
bên thái lan thà អាកាសធាតុបច្ចុប្បន្ននេះថ្ងៃខ្លះក្តៅខ្លាំងហើយពេលខ្លះទៀតក៏មានខ្យល់ដោយសារអាកាសធាតុក្តៅខ្លាំងនេះអ្នកស្រីមានអាការៈឈឺក្បាលនិងងងឹតមុខអ្នកស្រីក៏យល់ឃើញថាការបាត់បង់ព្រៃឈើបណ្តាលឲ្យអាកាសធាតុកាន់តែក្តៅខ្លាំង ក្តៅខ្លាំងមកពីស្អីមកទៀតឥឡូវស្រុកខ្មែរយើងល្អហើយរឿងព្រៃឈើព្រៃអីអញ្ចឹងណាគេកាប់អស់ធ្វើឆ្កាធ្វើអីអស់អញ្ចឹងទៅអស់ព្រៃឈើទៅមានអីជាតិជាបើអស់ស្រុកឈើស្រុកអីហើយមានអីជាតិទៀតបើយើងក្តៅអញ្ចឹងបើយើងនៅក្រមដើមឈើហ្នឹងគេហៅជ្រូវវាជាទីអាមេឈើស្រស់ស្រស់ហ្នឹងអយុនៅអញ្ចឹងទៅក្តៅក្តៅបើស្រុកខ្មែរយើងស្រដាំដើមឈើឡើងវិញអាហ្នឹងបានវាសូវក្តៅបើថាបើបំផ្លាញព្រៃ
ហើយនៅក្នុងខេត្តរតនគិរីនិងខេត្តព្រះសីហនុក៏មានការក្តៅខ្លាំងដែរដោយសារតែកត្តាអាកាសធាតុនេះភ្នំពេញបានលើកឡើងថាបើនិយាយពីអាកាសធាតុសព្វថ្ងៃនេះចាប់តាំងពីចូលខែមីនាមកវាចាប់ផ្ដើមក្តៅខ្លាំងឡើងរហូតដល់ 36 អង្សាសេហើយជួនកាលឡើងរហូតដល់ 35 អង្សាសេ និស្សិតរូបនោះបានថែមថាដំណោះស្រាយមានតែដាំដាំឈើនិងការកាត់បន្ថយយានយន្តតាមផ្លូវជំនួសដោយការធ្វើដំណើរតាមរថយន្តក្រុងសាធារណៈទើបអាចកាត់បន្ថយការឡើងកម្ដៅបានកញ្ញាបញ្ជាក់ថាការប្រើឧស្ម័នការប្រើហ្គាសច្រើនក៏ជាកត្តាមួយធ្វើឲ្យអាកាសធាតុកាន់តែក្តៅដែរ បើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមចេញផ្សាយកាលពីថ្ងៃទី2ខែមីនានេះកម្ពុជានឹងប្រឈមនឹងអាកាសធាតុក្តៅហើយស្ងួតចាប់ពីខែមីនាដល់ខែឧសភាឆ្នាំ2026ដោយសារកម្ពុជាទទួលរងនូវបាតុភូតអែលនីណូក្រសួងបានថែមថាសីតុណ្ហភាពទូទាំងប្រទេសកម្ពុជាក្នុងឆ្នាំនេះនឹងឡើងក្តៅជាងធម្មតាបរិមាណទឹកភ្លៀងធ្លាក់ទាបហើយភ្លៀងកក់ខែក៏តិចតួចដោយតិចជាងឆ្នាំ2026ជាមួយគ្នានោះដែរក្រសួងធនធានទ
វិទ្យាសាស្ត្របានចាត់ទុកសកម្មភាពបំផ្លាញបរិស្ថានរបស់មនុស្សការប្រើប្រាស់ធ្យូងថ្មនិងឧស្ម័នចំហេះប្រេងកាតការកាប់ព្រៃឈើនិងកត្តាមួយចំនួនផ្សេងទៀតថាជាកត្តាបង្កឲ្យមានបាតុភូតធម្មជាតិធ្ងន់ធ្ងរកាន់តែច្រើនឡើងនៅជុំវិញពិភពលោកលោកខ្វៃអតិជាអ្នកនាំពាក្យក្រសួងបរិស្ថានប្រាប់ VOA នៅថ្ងៃសុក្រនេះថាក្រសួងមានយន្តការនានាដើម្បីជំរុញការរៀបចំទីក្រុងឆ្លាតវៃដែលប្រើប្រាស់បច្ចេកវិទ្យារៀបចំទីក្រុងបៃតងតាមរយៈការជំរុញការប្រើប្រាស់យានយន្តអគ្គិសនីនិងយានយន្តសាធារណៈដើម្បីចូលរួមកាត់បន្ថយការបំពុលការបង្ហុយផ្សែងនិងការប្រែប្រួលអាកាសធាតុជាដើមចំពោះគឺជាកោរយើងនៅរៀបលក្ខណៈប្រឈមព្រោះយើងគិតថាមានបច្ចេកទេសសម្របនឹងការប្រែប្រួលអាកាសធាតុនេះអញ្ចឹងយើងក៏បានរៀបចំបណ្ដាការក៏ដូចជាផ្សព្វផ្សាយនៅចំណេះដឹងទាក់ទងនឹងការប្រែប្រួលអាកាសធាតុនេះដល់មូលដ្ឋានជាពិសេសស្ត្រីយុវជនឲ្យមានការយល់ដឹងទី1អំពីការប្រែប្រួលអាកាសធាតុទី2អំពីបច្ចេកទេសនៅក្នុងការដាំដុះបន្សំនេះយើងក៏បានជួយបន្តបន្ទាប់តាមរយៈការចុះទៅមូលដ្ឋានជាក់ស្ដែងជួយជាមួយវិជ្ជាជីវៈអ្នកនាំពាក្យរូបនោះបន្ថែមថាក្រសួងបរិស្ថានជំរុញឲ្យប្រជាពលរដ្ឋចូលរួមដាំដាំឈើដែលអាចបង្កើនគម្របដាំឈើដើម្បីអាចទប់ស្កាត់នឹងអាកាសធាតុក្តៅរីឯការពីរាជធានីភ្នំពេញ